សួស្តីបងប្អូនថ្ងៃនេះខ្ញុំមកបញ្ជាក់បងប្អូនមួយទៀតក្នុងការដែលយើងត្រូវធ្វើគម្រោង Ditto ក៏មានបងប្អូនយើងគាត់បានសួរនៅក្នុង chat ឬទៅក្នុង Telegram ហើយមានគ្នាយើងដែលគាត់បានសួរនៅក្នុងរូបតូចផងដែរហើយសម្រាប់បងប្អូនដៃថ្មីឬក៏ដៃចាស់បងប្អូនដៃចាស់គាត់យល់ហើយបងប្អូនណាក្នុងការ upgrade account ឬក៏ទៅឡើង account ទៅវគ្គទី2ឬក៏គម្រោងទី2យ៉ាងដែរហើយសម្រាប់ការដែលយើងធ្វើ thumbnail thumbnail បែបនេះបងប្អូននេះបងប្អូននេះជា thumbnail នេះតែបងប្អូនក្រុមហ៊ុនគេបានពេលដែលយើងចាប់ដើម upgrade នៅលើគម្រោងទី2ដំបូងហ្នឹងក្រុមហ៊ុនគេបាននិយាយប្រាប់យើងថាហាមដាក់ឈ្មោះ logo ក្រុមហ៊ុនហើយហាម2ហាមទី2ហាម promote ឲ្យតាមបណ្ដាញ website ផ្សេងៗទី3ហាមដាក់ឈ្មោះ website ផ្សេងៗទី4ហាម promote ផលិតផលនៅលើ banner ឬក៏នៅក្នុង thumbnail របស់យើងដូចជាហៅថា YouTube thumbnail YouTube ចឹងណាបងប្អូនអឺជំរាបរបស់ខ្ញុំដាក់មកដល់ទាំង5អាល់ប៊ុមបងប្អូនណា5អាល់ប៊ុមនេះវាខ្ញុំដាក់មួយអាទិត្យបងប្អូនណាខ្ញុំដាក់មួយថ្ងៃមួយអាល់ប៊ុមថ្ងៃមួយអាល់ប៊ុមខ្ញុំដាក់កម្រងហ្នឹងមួយអាទិត្យឥឡូវវាបាន approve បាន4អាល់ប៊ុមហើយបងប្អូនណាវាបានចេញ live 3វា approve មួយទៀតក្រែងចិត្តសង្សារចេះខ្មែរបងខ្ញុំដាក់ខ្មែរហើយគ្រាន់តែខ្ញុំដាក់ប៉ុណ្ណឹងទៅវាខ្ញុំគិតថាប្រហែលជាវាមិន approve ទេដោយសារខ្ញុំប្រើជា title ខ្មែរអញ្ចឹងថៃ thumbnail ខ្មែរបងណាខ្ញុំប្រើជា thumbnail ខ្មែរហើយដើម្បីដាក់ logo ញ៉ែពេលខ្ញុំចាប់ដើម upgrade ដំបូងហ្នឹងឃើញវាឡើងក្រហមឡើងខៀវឡើងក្រហមខ្ញុំគិតថាប្រហែលជាវា approve បងតែវា approve ដល់ album នេះវាបាន approve ហើយភាសាខ្មែរបងប្អូនណាអញ្ចឹងខ្ញុំគិតថាកម្រង Ditto បងប្អូនវានៅតែល្អនៅតែ defect នៅតែ100%ល្អបងប្អូនណាហើយក្នុងមួយ album របស់ខ្ញុំដាក់នេះបងប្អូនមួយ album 35បទណាបទខ្មែរខ្មែរសុទ្ធហ្នឹង35បទហើយសួរថាពេលដែលវា approve ភ្លាមៗវាបានចែកចាយទៅលើបណ្ដាញសង្គមភ្លាមៗនៅនៅទេបងប្អូនវាអត់ទាន់បានចែកចាយទៅលើសង្គមផ្សេងៗទេនៅទេបងយើងរងចាំរយៈពេល3ថ្ងៃឬក៏មួយសប្តាហ៍បងវាបានចែកចាយទៅលើតាមបណ្ដាញសង្គមផ្សេងៗដូចជា YouTube Facebook TikTok Instagram ឬមួយក៏ website ដែលយើងមិនស្គាល់ផ្សេងៗទៀតហើយមួយចំនួនតូចទៀតបងប្អូនបងប្អូននឹងដៃថ្មីក៏សួរថាបងតើយើងត្រូវប្រើកម្រងមួយណាដែលល្អសម្រាប់ឆ្នាំ2026ឬក៏2027អញ្ចឹងខ្ញុំចង់បញ្ជាក់ក្នុងសាច់រឿងមេរៀននេះឲ្យបងប្អូនយល់កាន់តែខ្លាំងថាទី1បើសិនជាបងប្អូនប្រើនៅលើកម្រងទី1ប្រើកម្រងទី1វាគ្រាន់តែថាវាចំណាយពេលយូរយូរក្នុងការ approve បងណាវា approve ហើយទី2បងប្អូនបងប្អូនប្រើនៅកម្រងទី2វាលឿនបងប្អូនណាវាគ្រាន់តែថាវាលឿនបន្តិចលឿនជាងកម្រងទី1បន្តិចតែយើងប្រើនៅលើកម្រងទី2វាចំណេញនឹងថាយើងប្រើនេះហើយកម្រងនេះវាមានតម្លៃថ្លៃបងប្អូនណាពេលខ្ញុំចាប់ដើម upgrade យកកម្រងទី2នេះបងប្អូននេះជា account ថ្មីបងប្អូនណា TikTok ថ្មីរបស់ខ្ញុំខ្ញុំប្រើលើកម្រងទី2នេះវាចំណេញចំណេញមានទាំង content ID ហើយមានទាំងការដែលគេធានាគេការពារលើចម្រៀងរបស់យើងកម្មសិទ្ធិបញ្ញាពេញលេញអញ្ចឹងបងប្អូនដៃថ្មីគាត់ខ្ញុំណែនាំគាត់ប្រើលើកម្រងទី2ទៅបងគាត់ថាវាមានតម្លៃថ្លៃអឺនៅប្រទេសកម្ពុជាយើងវាបានដាក់ថាប្រទេសកម្ពុជាយើងអញ្ចឹងណាដាក់ឲ្យយើងមើលហើយតម្លៃវាគិតកាត់ពន្ធណាតែនៅប្រទេសគេខ្ញុំមិនដឹងទេដឹងតែប្រទេសកម្ពុជាដែលយើងនៅសប្តាហ៍ថ្ងៃនេះចឹងបងប្អូនពេលដែល upgrade បងប្អូនមើលពេលយើង pay លុយចំនួន60ដុល្លារឬក៏59ដុល្លារវាអត់មានអត់បានទេបងប្អូនយើងលុះត្រាយើង pay លុយទៅវាចំនួន62ដុល្លារចុច33សេនណា62ដុល្លារចុច30អឺ62ដុល្លារចុច73សេនបងប្អូនណា62ដុល្លារចុច73សេនខ្ញុំបាន pay លុយដាក់កម្រងថ្មីអញ្ចឹង account នេះខ្ញុំបានទិញកម្រងទី2នេះខ្ញុំមិនដល់រាប់មិនដល់ឥឡូវវាស្មើនឹងចំនួន10ថ្ងៃដែរបងណា10ថ្ងៃដែរតែតែវា approve បានរយៈពេលបាន4អាល់ប៊ុមហើយនៅសល់តែមួយអាល់ប៊ុមចុងក្រោយទៀតហើយដូចប្រាប់បងប្អូនថាបងហេតុអីបានជា account ខ្ញុំខ្ញុំដាក់ដាក់ហ្នឹងទៅវាមិនងាយ approve បងប្អូនត្រូវយល់ថាអឺ Ditto DistroKid DistroKid វាធ្វើការលឿន Ditto វាធ្វើការរៀងយឺតហើយនឹង TuneCore ធ្វើការរៀងលឿនលឿនជាងគេទាំងអស់អញ្ចឹងណាតែកម្រង Ditto វាយឺតពិតមែនប៉ុន្តែគុណភាពបងប្អូនវាចេញមកគឺ defect defect មកយល់ថា view វាខ្លាំងជាង DistroKid ទៀតបងប្អូនណាហើយទីទីចំណុចទី3ដែលបងប្អូនបានមកប្រើនៅលើកម្រងទី2នេះវាចំណេញច្រើនបងប្អូនណាចំណេញច្រើនយើងអាចឆែកមើលទិន្នន័យលុយរបស់យើងឃើញលឿនហើយយើងអាចអឺ piping យើងមើលកន្លែងទិន្នន័យយើង view យើងស្រួលមកនេះបែងចែកយើងលឿនទិន្នន័យបូកសរុបជា K ជា view អញ្ចឹងណាស្រួលស្រួលប្រើជាងកម្រងទី1កម្រងទី1វាមិនអាចឆែកឃើញនៅលើទិន្នន័យលុយយើងបានទេបងហើយយើងកុំចំណាយនៅលើកម្រងទី1អីក៏ទៅបងប្អូនប្រើលើកម្រងទី2ទៅវាល្អជាងវាមានតម្លៃថ្លៃតម្លៃថ្លៃគេធ្វើការយើងលឿនហើយកណនីយើងលឿនទៀតអញ្ចឹង ខណៈខ្ញុំចង់និយាយមេរៀននេះចែកម្លែកបងប្អូនខ្លះខ្លះ ដូចប្រាប់ថាបងប្អូនខ្លះក៏ថាបងខ្ញុំប្រើកម្រងទី1ហើយតែខ្ញុំចង់មក upgrade នៅលើកម្រងទី2វិញបងប្អូនត្រូវយល់ថាចេះបើសិនជាបងប្អូនប្រើកម្រងទី1ដូចថាឥឡូវបងប្អូនធ្វើនៅថ្ងៃដូចខែ5ថ្ងៃទី13អញ្ចឹងចុះឧទាហរណ៍ឬក៏ខែ6ថ្ងៃទី14អញ្ចឹងណាបើបងប្អូនដាក់កម្រងទី2អញ្ចឹងអាឆ្នាំដែលយើងបានទិញកម្រងទី1ហ្នឹងវានឹងខាតយើងខាតឆ្នាំរបស់យើងអញ្ចឹងបងប្អូនណាអញ្ចឹងអឺអ្វីដែលខ្ញុំកំពុងចែកម្លែកនេះខ្ញុំចង់ឲ្យបងប្អូនប្រើនៅលើកម្រងទី2តែម្ដងទៅបងណាវាគាត់ថាវាថ្លៃណាថ្លៃគេធ្វើការយើងលឿនហើយយើងធានាសុវត្ថិភាពចម្រៀងយើងចេញមកគេ update ចម្រៀងមកគឺវាល្អវា default វាចែកចាយឲ្យយើងទៅដល់តាម store វាលឿនណាបងប្អូនវាបាន150 store ដែរអញ្ចឹងបងប្អូនចំណេញវាមានទាំង content ID វាធានាទាំងគុណភាពវីដេអូហើយតាមមួយទៀតជំរាបឧទាហរណ៍មកលបុំយើងអញ្ចឹងយើងចុចយកសញ្ញាគឺថាវាបានបញ្ជាក់យើងថាចេះថាពេលដែលបងប្អូនចាប់ដើមធ្វើវាហ្នឹងបងប្អូនចាប់ដើមធ្វើវាហ្នឹងវាបានបញ្ជាក់ថាចម្រៀងរបស់បងប្អូនទោះបីជាដល់ថ្ងៃត្រូវបង់លុយជាប្រចាំឆ្នាំបងប្អូនមិនទាន់បានបង់ក៏វាមិនលុបចម្រៀងរបស់យើងចោលដែរបងប្អូនចំណេញថាចំណេញអញ្ចឹងណាវាមិនលុបចម្រៀងចោលទេតែបើ website store ផ្សេងៗអត់ទេណាដល់ថ្ងៃកំណត់ហ្នឹងដូចថាឥឡូវស្អែកថ្ងៃកំណត់ហ្នឹងវាក្នុងថ្ងៃហ្នឹងវាបានផ្ញើសារនៅក្នុង Gmail account យើងដើម្បីបញ្ជាក់ឲ្យបងប្អូន pay លុយទៅឲ្យវាបើអញ្ចឹងទេខាងក្រុមហ៊ុនគេហ្នឹងខាងក្រុមហ៊ុនគេហ្នឹងនឹងផ្ដាច់ចម្រៀងរបស់យើងអញ្ចឹងណានឹងបិទ store របស់យើងផ្សេងផ្សេងអញ្ចឹងតែក្រុមហ៊ុននេះអត់ទេបងប្អូនវាទុកចំនួនចំណាយពេលឲ្យយើងរយៈពេល3ថ្ងៃឬក៏មួយសប្តាហ៍ដើម្បីយើង pay លុយបន្តទៀតដើម្បីធ្វើការមួយជាមួយវាហើយវាមិនលុបចម្រៀងយើងចោលទេហើយចំណុចទី3សំខាន់សំខាន់វានឹងចម្រៀងរបស់យើងវានៅតែអាចចែកចាយនៅតែបញ្ចេញជាទឹកប្រាក់គិតជាប្រាក់សែកឬក៏ប្រាក់យើងធម្មតាឲ្យយើងគិតមកយើងធម្មតាប្រចាំខែប្រចាំអាទិត្យធម្មតាបងប្អូនណាអញ្ចឹងបងប្អូនដែលបានប្រើលើកម្រងទី2វាស្រួលអញ្ចឹងបងថាតែបងប្អូនប្រើលើកម្រងទី1វាអត់ទេបងប្អូនណាផែនការវាគឺអត់មានទេហើយដូចវាបានបញ្ជាក់នៅក្នុងពេលចាប់ដើមដំបូងអញ្ចឹងអញ្ចឹងបងប្អូនគួរតែចំណាយពេលបងប្អូនប្រើនៅលើ account កម្រងទី2ទៅវាល្អបងប្អូនណាដូចប្រាប់បងប្អូនទេចម្រៀងខ្ញុំមួយអាល់ប៊ុមវាមិនតិចបត់ទេបងប្អូនណាខ្លះ60បត់នេះបងប្អូនក៏ចុចនៅលើយីមកនេះចុចចឹងមកវានឹងដល់កន្លែងយើងត្រូវមើលណានេះបងប្អូនទេនេះវាបាន live ណាវាបាន live ហើយណានេះបងប្អូនអូមកនេះចម្រៀងប្រហែលបត់បងមើលទៅមើលក្នុងនោះមកឃើញហើយតើចម្រៀងវាមានប្រហែលបត់នេះចម្រៀងរបស់ខ្ញុំបងប្អូនមើលនេះនេះមកអាល់ប៊ុម live នេះណាមានរហូបងប្អូនមើលទៅខ្ញុំភ្លេចដែរនេះបងប្អូននេះនេះអឺច្រើនបងប្អូនមកអាល់ប៊ុមច្រើនខ្លាំងបងប្អូនច្រើនមែនតើនេះអូនេះ90បត់ហ្នឹងបងនេះអឺហ្នឹងបងប្អូននេះមកអាល់ប៊ុមនេះវាបាន live យើងណាបងប្អូនណាចំនួន94បត់ហេតុអីបានខ្ញុំអញ្ចឹងចម្រៀងនេះបងណាចម្រៀងនេះខ្ញុំអត់បានប្រើនៅលើ Suno ទេខ្ញុំមកប្រើនៅលើគម្រោងគម្រោង AI ផ្សេងបងណាក្រៅពី Suno នេះបងប្អូនខ្ញុំប្រើលើគម្រោង Suno AI នេះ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 ប្រើលើគម្រោង AI ហ្នឹងណាបងប្អូន AI នេះវាស្រួលបងប្អូនណាមិនអញ្ចឹងនេះបងប្អូនមើលគម្រោងទៅនេះខ្ញុំប្រើលើអា website ហ្នឹង website ហេតុអីវាអញ្ចឹង website នេះវាចេញមកគឺល្អចម្រៀងវាអត់បែកបែកទេវាអត់មានស្រួយដូច Suno ទេរបស់ Suno ចេញមកគឺលក្ខណៈរៀងមិនវាបែកបែកចម្រៀងចេញមកវាអត់ល្អដូចខាង website ហ្នឹងអញ្ចឹងណាបងប្អូនហើយមកអាល់ប៊ុមបងប្អូនគិតមើលមកអាល់ប៊ុមនេះខ្ញុំដាក់រហូតដល់90ជាងបទបងទេនេះមកអាល់ប៊ុមនោះ94បទគេថាងវាមិនដែលមកណាដាក់មកអាល់ប៊ុមរហូតដល់90ជាងបទទេវាមិនដែលមានទេគេមិនឲ្យដាក់ទេតែសម្រាប់កម្រោងឌីតូមួយបងប្អូនអាចដាក់បទរហូតដល់96បទបងប្អូនណាគោលការណ៍កំណត់វាវាឲ្យយើងប្រើរហូតដល់96បទឬ99បទអញ្ចឹងនេះបងប្អូននេះប្រើនេះដាក់នេះនេះ copyright នេះគេនេះវាដាក់ថា copyright ណាឈ្មោះណាណាម្ចាស់ដើម copyright នេះគេបងប្អូន Henry Store នេះនេះឈ្មោះយើងថាប្រភេទ hip hop ប្រភេទ rap អញ្ចឹងណានេះបងប្អូននេះបងប្អូនដាក់ country ក៏បានបងណាដាក់ country ទៅនេះ country ទៅយើងវាជ្រៀតជាមួយគេតែខ្ញុំដាក់ top ខ្ញុំជឿដាក់ country អញ្ចឹងខ្ញុំអាចនឹងផុសកម្រងឲ្យទៀតនេះបងប្អូនអញ្ចឹងខ្ញុំខ្ញុំនឹងចាប់តាមផុសនៅលើកម្រងម្ដងទៀតឲ្យបងប្អូនមើលម្ដងទៀតជាអញ្ចឹងណាបងប្អូនបងប្អូនមើលទៅនេះអានេះជាកន្លែង Hati របស់យើងឥឡូវខ្ញុំអត់តបានស្នើយកសញ្ញា Hati មកណានេះខ្ញុំអត់តបានស្នើយកសញ្ញា Hati ទេខ្ញុំទុកសិនមុនហើយទៅយើងយើងប្រើលើកម្រងទី2យើងប្រើបានឈ្មោះ Hati ទាំងពីរបងនេះឈ្មោះ Hati អានេះប្រាក់ភាឬក៏កាណាជាមួយជាដាក់ទៅដើម្បីឲ្យយើងត្រូវក្នុង Gmail ត្រូវជាមួយនឹង channel ធัวយើងអញ្ចឹងឥឡូវខ្ញុំមកដាក់នៅលើកម្រងនេះបងប្អូនវាអត់តាន់បានបែងចែកលើការនេះណាបងប្អូនវា approve នេះហើយអញ្ចឹងយើងមកដាក់នៅលើកម្រងយើងមកផុសចម្រៀងម្ដងទៀតអញ្ចឹងយើងចូលទៅក្នុងកន្លែងរបស់យើងសិនមក ហើយបងប្អូនខ្លះគាត់នៅតែអត់យល់ថាហេតុអីបានជាខ្ញុំផុសទៅវាជាប់អីអញ្ចឹងបងប្អូនណាតែខ្ញុំទៅជាអត់មានជាប់អីទេបងប្អូនខ្ញុំផុសទៅលក្ខណៈដូចដូចធម្មតាបងប្អូនខ្ញុំអត់មានជាប់អីសោះបងប្អូនឃើញទេនេះចម្រៀងអញ្ចឹងនេះវាមានទាំងខ្មែរទាំងអីអង់គ្លេសអញ្ចឹងណាបងប្អូននេះវាមានទេឥឡូវដាក់បានបត់ហើយយើង save ឈ្មោះនេះមកណាឥឡូវយើងចាប់ដើមដាក់ទៀតហើយកុំឲ្យវាយូរយើង copy ឈ្មោះវាមកនេះជាលបុំបងប្អូនយើងដាក់ឈ្មោះជាលបុំមកនេះផាសចូលមកយើងលុបបងប្អូននេះវាមានសញ្ញាដកឃ្លានេះអញ្ចឹងលុបវាចោលមកនេះយើងលុបអានេះចោលទៀតនេះអញ្ញាចុចហ្នឹងបងប្អូនដាក់នេះមកណាឥឡូវចាំតិចវាមកដាក់ឲ្យឥឡូវបងប្អូនដូចខ្ញុំជប្រាប់បងប្អូនអញ្ចឹងនេះឥឡូវខ្ញុំដាក់ចម្រៀងចូលហើយនេះខ្ញុំដាក់ឲ្យច្រើនបងប្អូនហើយច្រើនបត់ដែរមកទៅខ្ញុំដាក់ឲ្យខ្មែរលាយជាមួយអង់គ្លេសអ่ะដាក់សិនមកអរនេះខ្មែរលាយអង់គ្លេសអត់ទេខ្ញុំអត់ដាក់ចឹងបងប្អូនខ្ញុំចុចយកត្រឹមសិនបាននេះបងប្អូនហើយដាក់យកត្រឹមនេះសិននេះសិននេះឥឡូវវាដើរដើរផុតសិនហើយវាដើរចប់សិនប្រហែលបត់ដាក់យកម្ដងសិនបត់ហើយចម្រៀងរបស់យើងវាបានចែកចាយទៅច្រើនបត់ដែរបងប្អូនដូចខ្ញុំបញ្ជាក់បងប្អូនថាបងប្អូនមិនបាច់ចាំមកបែងចែកប្រើលើកម្រងអីណារោងណាទៀតបងប្អូនបងប្អូនប្រើទៅលើតែកម្រងឌីតូទៅបានហើយបងប្អូនមិនចាំបាច់បែកឆ្វេងហើយចាំយើងឌីតូយើងមានចំណូលយើងរកបានអីខ្លះហើយបីចំណូលខ្លះហើយយើងចាំបងប្អូនណាបងប្អូនចាំបងប្អូនមកប្រើទៅប្រើកម្រងផ្សេងទៀតអញ្ចឹងណាបងប្អូនដូចខ្ញុំបញ្ជាក់បងប្អូនជារឿយៗយើងថាមិនចាំបាច់ទៅបែកឆ្វេងឬក៏ប្រើទៅលើកម្រងអីផ្សេងផ្សេងទៀតទេបងប្អូនប្រើតែកម្រងឌីតូមួយទៅបានហើយឌីតូយើងអាចផុសជំនឿ AI ធម្មតាចឹងបងប្អូនហើយបើសិនជាបងប្អូនប្រើនៅលើ Sono AI វាចាប់ខ្លាំងអី Sono AI វាចេញមកលក្ខណៈ AI សុទ្ធហ្មងណាតែបងប្អូនប្រើលើអា website នេះដូចខ្ញុំប្រាប់បងប្អូនថានេះបងប្អូនប្រើលើ website នេះបងប្អូនចម្រៀងនេះវាស្មើនឹងដូចមនុស្សធ្វើណាបងប្អូនណានេះដូចជាមនុស្សផលិតចឹងបងប្អូនណានេះឃើញទេចម្រៀងនេះវាដូចជាមនុស្សជាអ្នកផលិតចឹងចឹងណានេះឃើញទេចម្រៀងហ្នឹងដូចជាមនុស្សជាអ្នកផលិតអញ្ចឹងបងប្អូនប្រើលើ website មកវាល្អចម្រៀងវាចេញមកវាអត់បែកទេបងប្អូនទាំងភាសាខ្មែរទាំងភាសាអង់គ្លេសបើតាបើទៅភាសានេះបងប្អូនចាំមើលបើកឲ្យស្ដាប់ច្បាស់ប៉ុណ្ណាអត់ទេបងនេះភ្លេងបងឯងភ្លេងភ្លេងវាចេញមក default យកហ្មងវាចេញមកគឺលយហ្មងភ្លេងវាចេញមកគឺអែមអែមមែនតើ On the cold snow, a small figure, no trace of warmth from anyone's hand. Weak breath carried by the wind. Like this life, nothing matters. Eyes closed with fatigue, tears. អញ្ចឹងបងប្អូនប្រើលើកម្រង website នេះមកបងប្អូនណាបើប្រើលើ website នេះមកវាល្អ Migrant AI វាឲ្យទៅបានវាបានបញ្ចប់ហើយណាបងប្អូនលោកចង់ថែមទៀតខ្ញុំថែមទៀតមកថែមទៀតឲ្យខ្ញុំអូខ្ញុំអូយកត្រឹមភាសាកូរ៉េពីរបទទៀតមកភាសាកូរ៉េនេះពីរបទពីថែមទៀតបងប្អូនខ្ញុំចុចថែមទៀតមកខ្ញុំចូលចាំវាដើរចប់សិននៅវាបង្ដាលចាំវាដើរផុតសិនចាំដាក់ថែមទៀតដាក់បានច្រើនបទទៀតព្រោះមកលបុំយើងដាក់យក35បទលើបានយើងទុកជាភាសាខ្មែរផុសមកលបុំវាបងប្អូនណាទុកជាភាសាខ្មែរហ្នឹងផុសមកលបុំវាមកទុកឲ្យភាសាខ្មែរផុសតែមកលបុំវាបានហើយកុំឲ្យវាពាក់ព័ន្ធគ្នាអញ្ចឹងខ្ញុំចាក់មកលបុំវាគឺដឹងមកលបុំភាសាខ្មែរសុទ្ធហ្មងអញ្ចឹងយើងយើងចាំអេដបន្តទៀតមកលោកដើរចប់សិននេះបងប្អូនលោកដើរផុសសិនវាចប់ឡើយនេះចុច index ណាហើយយើងថែមទៀតយើងចុច add ថែមទៀតមកឥឡូវយើងអត់ឲ្យយកខ្មែរយើងយកតែត្រឹមភាសាអង់គ្លេសចេះមកបានបត់ទៀតនេះប៉ុណ្នេះបត់វាប៉ុណ្នេះបត់ទៀតឲ្យវាដើរផុតសិនអាប់យកប៉ុណ្ណឹងទៀតមកយើងអាប់យកប៉ុណ្ណឹងទៀតវាស្រួលចឹងបងប្អូននេះទៅឌីតូស្រួលខ្លាំងណាវាអត់មានដូចក្រៅពីកម្រងឌីតូតែនេះស្រួលមែនតើហ្មងស្រួលខ្លាំងមែនតើហ្មងនេះឡើយវាដើរផុតសិនខ្ញុំចូលបានអូ9បត់ទេបាន9បត់ បងប្អូនខ្លះគាត់ថាបងខ្ញុំផុសជាអាល់ប៊ុមដែរបងវាជាប់រហូតដល់មិនមកវាអីទេជាប់រហូតតែខ្ញុំបងប្អូនខ្ញុំពេលខ្ញុំផុសដល់មានអីកាត់ឡើងជាប់ account ទេបងអត់មានជាប់អីសោះហ្មងតែបងប្អូនចេះផុសជាប់ឆ្ងល់ដែរពេលចឹងខ្ញុំអត់យល់ឡើយចឹងណាបងប្អូនខ្ញុំផុសមិនជាប់អីទេបងប្អូនផុសទៅវាដើរធម្មតារហូតគាត់ថាបងប្អូនផុសផុសមិនដឹងទេតែខ្ញុំផុសមិនជាប់អីសោះវាទៅលូនធម្មតាចឹងណាបងប្អូនហើយកម្រងមកស្រួលផុសស្រួលអីជាងគេមានតែកម្រង Ditto ទេវាចាប់ទាញចម្រៀងដាក់ដងច្រើនបត់ច្រើនអាល់ប៊ុមចឹងណាច្រើនបត់ចឹងយើងអាចធ្វើបានចឹងណាបងប្អូនតែបងប្អូនមួយចំនួនខ្លះគាត់ធ្វើអត់បានអត់ដឹងយ៉ាងម៉េចគាត់ផុសទៅជាប់ផុសជាប់ហើយរយៈពេល3ខែបងប្អូននឹងឃើញទិន្នន័យលុយយើងឃើញណារយៈពេល3ខែឬក៏2ខែវានឹងចែកទិន្នន័យយើងឃើញឲ្យនៅលើកម្រង Ditto ហ្នឹងតែមួយទៀតបងប្អូនបើសិនជាចម្រៀងយើងផ្ទុះដល់ view ដល់ KKMM បងប្អូនមិនដឹងជាលុយយ៉ាងណាទេបងប្អូនខណៈអ្នកមើលបងប្អូនអ្នកមើលតែត្រឹម11 view ណាបងប្អូន11 view ទេតែលុយបានរហូតដល់11សេនបងគិតមើលមើលឡូវទីឲ្យចំនួនចម្រៀងគេមើលបាន 10K view បងប្អូនគុណទៅវាបានប៉ុន្មានបងប្អូនគិតមើលទៅ 11K ចឹងវាស្មើនឹងបាន20ដុល្លារបងណា 10K វាស្មើនឹងបាន20ដុល្លារបាត់ហើយបង 10K 20ដុល្លារអញ្ចឹងវាលយបងប្អូនថ្លៃអាកំដងអឺប្រទេសស្អីគេនេះប្រទេសដែលមានស្អីភ្លេចបាត់ហើយប្រទេសអឺបាស្អីទៅខ្ញុំភ្លេចឈ្មោះប្រទេសនោះបាត់ហើយបងតែប្រទេសនេះវាអាចបានលុយថ្លៃជាងគេហើយប្រទេសមួយទៀតប្រទេសកម្ពុជាយើងបាញ់និយាយទេបងប្អូនអ្នកមើលបាន 1K បានលុយត្រឹម70សេន K view 70សេនអត់ថ្លៃទេអត់ទេមិនថ្លៃហ្មងទេអញ្ចឹង 100K view យើងបាន70ដុល្លារដែរ 100K view វាគ្រាន់បើយើង Facebook YouTube 100K view បានជិត100ដែរ YouTube 110K view ក៏បានត្រឹម40 50ដុល្លារដែរអញ្ចឹងវាអាចរួចមួយខែរកបានចំណូល2 300រួចហើយទឹកភ្លើងយើងចាយបានយើងមិនចាំបាច់ទៅធ្វើការឲ្យគេហត់ឬក៏ជេរមួយថ្ងៃទៅមួយថ្ងៃអញ្ចឹងទេបងប្អូនមើលព្យាយាមខ្លះមើលតែមេរៀនចប់ទៅបងប្អូនអត់សារទេបងប្អូនសារនឹងចាប់ដើមផុសវេលវល់ពេញហ្នឹងហើយបងប្អូនទៅសួរខ្ញុំដែរហ្នឹងបងប្អូនព្យាយាមមើលមេរៀនដល់ចប់ចប់ទៅបងប្អូននឹងធ្វើបានបងប្អូនចាំបាច់សួរខ្ញុំទេហើយខ្ញុំពេលខ្ញុំចាប់ដើមមើលមេរៀន YouTube ពីគេទិញមេរៀនគេមកក៏ខ្ញុំមើលចប់ដែរបងប្អូនសំណាងសំណាងថាម៉េចសំណាងថាមេរៀនរបស់ខ្ញុំចែកចាយបងប្អូនដោយមិនគិតប្រាក់ណាចែកចាយ free លើបណ្ដាញសង្គមតែម្ដងខ្ញុំចែកចាយជាសាធារណៈ free free មកខ្ញុំអត់មានលក់មេរៀនដូចខាងគ្រូ MMO ទេហេតុអីបានខ្ញុំនិយាយថាហេតុអ្វីបានជាខ្ញុំចេះដែរអញ្ចឹងបងប្អូនចេះមិនចេះថាខ្ញុំទិញមេរៀនគេបងប្អូនមេរៀនរកលុយតាម website បងប្អូននឹងបាន50ដុល្លារបងប្អូនខ្ញុំបញ្ជាក់ថាមេរៀននេះខ្ញុំមេរៀននេះបងប្អូនណាមេរៀនហ្នឹងខ្ញុំបានចេះពីគេហ្នឹងមិនមែនចេះដោយអីទេខ្ញុំចេះខ្ញុំទិញមេរៀនគេមេរៀនបងហ្នឹងគាត់ជាអ្នកបង្រៀនខាង MMO ដែរខ្ញុំចេះពីគាត់ការរកលុយតាម website ផុសលើគម្រោង Ditto website អញ្ចឹងណាហើយខ្ញុំទិញពីគេបងប្អូនថាទិញប្រហែល50ដុល្លារមួយវគ្គមេរៀនគេហ្នឹងគ្រាប់ទិញប៉ុណ្ណឹងហើយមានអីបាក់ផុសបងប្អូនគាត់ផុសចឹងហ្នឹងហើយធ្វើតែចម្រៀង3មុខណាហើយមេរៀនគេ50ដុល្លារចែកចាយតែយើងមិនតិលកន្លែងណាយើងឆាតទៅសួរគ្រូបន្ថែមទៅគាត់មិនប្រាប់ថែមពេលខ្លះយើងឆាតទៅគាត់3ថ្ងៃគាត់បានតបឲ្យមានអញ្ចឹងណាអញ្ចឹងមុនខ្ញុំបានចែកម្លែកបងប្អូនប៉ុណ្ណេះខ្ញុំបានព្យាយាមមើលមេរៀនគេអស់បងហើយខ្ញុំមិនដែលសារទេហើយមេរៀនរបស់គាត់ហ្នឹងក៏ខ្ញុំមិនដែលសារខ្ញុំមើលមើលចប់ចប់បងប្អូនអញ្ចឹងគាត់ថាបងប្អូនព្យាយាមចំណាយពេលមើលមេរៀនឲ្យចប់ទៅបងប្អូននឹងអាចធ្វើបានហើយបងប្អូនមិនចាំបាច់សារទេគាត់បងព្យាយាមចំណាយអង្គុយមើល15នាទីបងវីដេអូមេរៀនធ្វើ15នាទីហ្នឹងអញ្ចឹងបងប្អូននឹងអង្គុយមើលបន្តិចទៅបងប្អូននឹងធ្វើបានអញ្ចឹងដូចបញ្ជាក់ក្នុងមេរៀនថាយើងកុំប្រើលើកម្រងទី1អីបងប្អូនប្រើកម្រងទី2ទៅវាចំណេញយើងអញ្ចឹងណាបងប្អូនបងប្រើលើកម្រងទី2វាចំណេញយើងបានច្រើនចម្រៀងយើងវាផុសបានចែកចាយលឿនមាន content ID ហើយឆាប់បានលុយច្រើនទេបងប្អូនអញ្ចឹងបងប្អូនដើរចប់ហើយអញ្ចឹងអូ26បទតើលើគួរថែមទៀតអត់វាបាន26បទថែមទៀតមកអីថែមទៀតមក advertise ទៀតមកនេះយើងដាក់ត្រឹមមិនមើលសិនយើងដាក់ត្រឹម like នេះបងប្អូនយើងយកត្រឹម like ទៀតមកវាបានបានបត់អឺដល់ត្រឹមនេះដល់ត្រឹមភាសាខ្មែរកុំដល់អូឡ িম্প ិកគេដាក់ត្រឹមនេះមកបងប្អូនអញ្ចឹងយើងមើលដល់ហើយណាជំរាបយើងត្រូវផុសត្រឹមហ្នឹងអញ្ចឹងបងប្អូនខ្លះគាត់ទៅអត់យកកន្លែងហ្នឹងឥឡូវយើងដាក់ទៀតមកវាបានទៅទៀតហើយចម្រៀងនេះយើងយកបានត្រឹម50បទអីមកខ្ញុំថែមនេះទៀត50បទបានចុចនិចទៀតមក នេះឥឡូវយើងដាក់ cover រូបណាបងប្អូនដាក់ cover រូបរករូបមកណាយើងបានកែហើយបាន edit ហើយធ្វើវាតើយើងយករូបមួយណាច្បាស់ហើយល្អតិចមកណាឥឡូវវាអាចចប់ហើយបងប្អូនតែដូចវាដូចជាមានបញ្ហាតែដាក់រូបនេះក៏បានដែរណារូបនេះមកវាឲ្យអត់រូបនេះច្បាស់វាអត់សូវច្បាស់បងនេះវាអត់ឲ្យទេមើលទៅនេះហ្នឹងបងប្អូនដាក់មកណា network របស់យើងដាក់រូបនោះមកដើម្បីយើងមិនឲ្យជាន់រូបរបស់គេឈ្មោះម្ចាស់កម្មសិទ្ធិបញ្ញានេះនេះ copyright ចាស់ copyright នេះបងប្អូនដល់បងប្អូនដាក់ឡៃដាក់អីគេដាក់ country មកតាមពេលចឹងខ្ញុំចង់ដាក់ country ជាងវាមើល country មកនេះបងប្អូនដាក់ country country ហេតុម៉េចបង country វាចម្រៀងហ្នឹងវា country វាជាមួយគេដែរអញ្ចឹងណានេះយើងដាក់ top មកដាក់ top មកលេនេះនេះដាក់ top ណា top ឯណាគេ top នេះពាក្យ top ទៅទេបានបងប្អូនដាក់មកឥឡូវយើងដាក់វានេះភាសាអង់គ្លេសហើយហើយយើងនេះបងប្អូនចុចកន្លែងទៀតមកណាបងប្អូនចុចចូលនេះយើង click ទៀតមកយើងដាក់ពី Hathi នឹងបានបងប្អូនមិនប្រើច្រើនឈ្មោះ Hathi បងប្អូនប្រើពី Hathi បានទេដល់ដល់គេស្គាល់ account របស់យើងឥឡូវនេះជាមួយជំរាបវាបានចេញមកអញ្ចឹងនេះនេះហ៎បងប្អូននេះឥឡូវយើងមើលខាងក្រោមតែយើងថែមឲ្យខ្លះយើងថែមឈ្មោះទៀតមកចាស់ copy ដែរថែមឲ្យទៀតឈ្មោះវាត្រូវហើយយើងថែមអានេះយកនេះមកតោនេះយើងយកនេះមកដាក់ keyboard នេះមកហើយយើងចុចលេខមកយើង save វាបងប្អូននេះអូភ្លេចថែមមួយទៀតអូឈ្មោះពីរភ្លេចណាណាបងប្អូនដាក់ដែរយើងចុច save បងប្អូនអត់ចុច save ឡើយហ្នឹងទេបងប្អូនវាអត់បានឈ្មោះដូចគ្នាទាំងអស់ដែលយើងបានធ្វើអញ្ចឹងនេះឥឡូវវាបាន save ហើយណាបងប្អូនណានេះយើងយើងត្រូវចុចញ៉ាគ្រានេះបងប្អូនមិញនេះឲ្យយើងមើលអាមិញមិញហ្នឹងណាយើងប្រើឈ្មោះហាទីសញ្ញាគ្រីទៅចូលដល់វគ្គទី2យើងអូសមកក្រោមផុតមកនេះឥឡូវយើងបាន save ហើយបងប្អូនយើងបាន save អស់ហើយនេះនេះចុចបន្តនិចទៀតមកឥឡូវយើងដល់កន្លែងនេះបងចុចលេខនេះចុចសញ្ញាគ្រីមកបងប្អូនចុចនេះមកឥឡូវវាថ្ងៃទីប៉ុន្មានឥឡូវវាជាន់ដល់ថ្ងៃទី1ណាបងប្អូនអញ្ចឹងយើងថ្ងៃទី2មកនេះវាដល់ថ្ងៃទី25 24យើងយកដាក់ថ្ងៃទី25មកនេះថ្ងៃទី25មកណាអានេះបងប្អូននេះវាមានកន្លែងនេះអញ្ចឹងយើងចុចនេះបញ្ជាក់បងប្អូនបងប្អូននេះកន្លែងនេះអាកន្លែងយើងបាន app កន្លែងនេះដោយសារអីចម្រៀងរបស់យើងវាបានធានាលើសុវត្ថិភាពរបស់យើងហើយវាបានធានាថាបើសិនជាដល់ថ្ងៃកំណត់យើងអត់បានបង់លុយរបស់វាទេវានៅតែចម្រៀងនៅដំណើរការដំណើរហើយវាគិតជាប្រាក់រកចំណូលយើងកម្រៃជើងសារយើងធម្មតាអញ្ចឹងណាបងប្អូនអញ្ចឹងបងប្អូនគ្រាន់តែចុចញ៉ាគ្រីមកហ្នឹងសម្រាប់បងប្អូនដែលប្រើលើកម្រងទី2បងប្អូនអញ្ចឹងយើងតទៅមុខទៀតនិចទៅមុខទៀតអូអានេះវាអានេះខ្ញុំវាអត់បានបំពេញណាមួយទៀតវាជាប់នៅណាមួយទៀតវាខុសស្អីទៀតវិញដឹងជំរាបមួយណាទេវិញនេះអានេះចំណងជើងដូចគ្នានេះអូខេចឹងយើងមិនបាច់ញ៉ៃច្រើនយើងគាត់ណាចុចមកចុចមើលចំណងជើងវាខុសគេដក clear ចឹងយើងកែចំណងជើងបងណាយើងកែតិចមកមើលវាឲ្យវិញអត់ខុសលុបចោលមកវាមកវិញឲ្យចំណងជើងអត់នេះបងប្អូនវាឲ្យអត់ហើយក៏នៅទៀតទេនិយាយទៅវាវាប្រាប់យើងភ្លាមបងប្អូនអឺនេះមួយទៀតយើងកែនេះមួយទៀតមកនេះនេះសារវាដកឃ្លៀខ្លាំងពេកពេលទៅមានជើងតែដកឃ្លៀទេវាមិនឲ្យដែរយើងចុចលុបនេះចោលតិចមកយើងស្អីទេវាឲ្យទៀតអត់មើលទៀតតើវាខុសទៀតអត់យើងមើលទៀតបងប្អូនពេលខ្លះវាខុសចំណងជើងឲ្យនៅនេះមួយទៀតឃើញឃើញហើយបងប្អូនយើងកែចំណងជើងទៀតទៀតអត់នេះបងគេយើងចុចយើងទៅចម្រៀងហ្នឹងវាដកឃ្លៀសញ្ញាអញ្ចឹងណាបងប្អូនឲ្យវាជាប់ប៉ុណ្ណឹងហើយវានេះ59បត់ឥឡូវយើងបានបកទៅទីទៀតមកនេះពិនិត្យឥឡូវយើងបានដោះរួចរាល់ហើយបងប្អូនវាអាននេះយើងចូលទី2វិញម្ដងទៀតមកជំរាបយើងតែមានប្រមាណហើយនេះឃើញទេនេះបាន59បត់ហើយយើងបានកែឲ្យបងប្អូនណាបងប្អូនចុចនេះចុចកន្លែងសញ្ញាខ្មៅដៃហ្នឹងបងប្អូនយើងអាចកែកន្លែងហ្នឹងបានអញ្ចឹងណាបងប្អូននេះវាមាន59បត់យើងមិនលុបវាទេខ្ញុំផ្សាយមកខ្ញុំច្រឡំលុបរហូតនេះបានឆែកមើលមកចុចនិចទៀតមកដល់ហើយវាបានគ្រីសយើង auto ហ្មងនេះបងប្អូនអញ្ចឹងគឺយើងចែកចាយថានេះបងប្អូននេះអញ្ចឹងបងភ្លេចចុចនេះនេះវាដាក់ថា YouTube Content ID sort អា sort នេះបងនេះតែយើងចុច copyright អាហ្នឹងអ្នកដែលយករបស់យើងឲ្យយើងចុចសញ្ញាគ្រីសធីទាំងអស់មកបងប្អូនធីវាទាំងអស់ធីវាទាំងអស់ធីទាំងអស់អាហ្នឹងបងប្អូនមាន Content ID បងប្អូនមានតែអ្នកប្រើលើកម្រើកម្រងទី2ណាបើសិនបងប្អូនប្រើកម្រងទី1ក៏អត់បានដែរបងប្អូននេះឃើញ យើងប្រើកម្រងទី2វាបានយើងចំណេញយ៉ាងអញ្ចឹងយើងចុចធីទាំងអស់ហ្នឹងអញ្ចឹងឲ្យវាចូលដល់ app អីផ្សេងៗច្រើនណាយើងចុចនិចទៀតមកថៃតម្លៃហ្នឹងយើងប្រើយើងយកតម្លៃជាងធម្មតាហ្នឹងអញ្ចឹងយើងចុចកន្លែង save មួយមកហើយបើសិនជាបងប្អូននៅតែទិញយកអាកម្រងទី1វាខាតយើងអញ្ចឹងបងប្អូនឥឡូវយើងចាំដល់ផុតដល់បានបញ្ចប់ហើយបងប្អូនបានបញ្ចប់ហើយនេះលេខកូដនេះជាលេខកូដ ID របស់យើងបងប្អូនណាអញ្ចឹងយើងបាននេះលេខកូដ ID របស់យើងលេខកូដរបស់យើងអញ្ចឹងយើងចូលទៅកន្លែងនេះមកនេះវាដល់ហើយបងប្អូនណាយើងបានចម្រៀងអាល់ប៊ុមឥឡូវយើងបានពីរអាល់ប៊ុមយើងទុកក្នុងសិនបានហើយបងប្អូនយើងទុកក្នុងសិនបានបងប្អូនណាឥឡូវយើងមកបញ្ចប់ហើយក៏សូមអរគុណសូមជម្រាបលាបងប្អូន។